រដ្ឋាភិបាលកម្ពុជាចិនប្រកាសពង្រឹងកិច្ចសហប្រតិបត្តិការយោធាប្រទេសទាំងពីរបន្ថែមទៀតខណៈដែលភាគីចិនថាកំពុងពលឿនការតបភ្ជាប់គោលនយោបាយថ្មីរបស់ខ្លួនជាមួយកម្ពុជានៅក្នុងពិធីតាំងពិព័រណ៍កិច្ចសហប្រតិបត្តិការយោធាកម្ពុជាចិននៅរាជធានីភ្នំពេញលើព្រឹកនេះរដ្ឋមន្ត្រីក្រសួងការបរទេសចិនលោក Fei Fenhe ថ្លែងថាកម្ពុជាគឺជាដៃគូដ៏ជិតស្និទ្ធរបស់ប្រទេសកុម្មុយនីស្តចិនរាប់ទាំងផ្នែកយោធាសេដ្ឋកិច្ចវប្បធម៌ពាណិជ្ជកម្មសន្តិសុខក្នុងតំបន់និងនយោបាយស្របពេលដែលចិនកំពុងពន្លឿនការតភ្ជាប់គំនិតប្រួយផ្ដើមផ្លូវមួយខ្សែក្រវ៉ាត់មួយជាមួយកម្ពុជានិងនៅតំបន់អាស៊ីនៅអំឡុងពេល50ឆ្នាំកន្លងមកនេះសម្រាប់តំបន់ជិតនឹងកម្ពុជាកាន់តែមានភាពខ្លាំងខ្លាកាន់តែមានភាពមោទនភាពក្នុងនិតអភិវឌ្ឍរបស់ប្រទេសជាមួយក៏បានស្រកៀងគ្នាជាពិសេសប្រមាណឆ្នាំថ្មីថ្មីនេះយើងបានបង្រឿនបានពត់ជាប់ខ្សែក្រវ៉ាត់មួយនិងមួយជាមួយយុទ្ធសាស្ត្រចាប់បង្កងរបស់ប្រទេសកម្ពុជាថ្លៃនៅក្នុងពិធីនោះដែររដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកទៀបាញ់បានថ្លែងអំណរគុណដល់សមាភិកជនដែលលោកថាតែងជួយគាំទ្រដល់កម្ពុជាលើគ្រប់វិស័យនិងផលប្រយោជន៍ទៅវិញទៅមកនៃប្រទេសទាំងពីរសាមគ្គីភាពនិងភាពតរភាពរវាងប្រជាជននៃប្រទេសទាំងពីរកម្ពុជាចិនកាន់តែមានភាពស្និទ្ធស្រមួតហើយកិច្ចសហប្រតិការលើគ្រប់វិស័យត្រូវបានពង្រឹងនិងពង្រីកថែមទៀតដែលនាំមកនូវផលប្រយោជន៍ទៅវិញទៅមកសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនៃប្រទេសទាំងពីរដែលជាដៃគូយុទ្ធសាស្ត្រអស៊ីចម្រើនអ្នកជំនាញផ្នែកគោលនយោបាយនិងជាសាស្ត្រាចារ្យជំនាញការទូតនិងកិច្ចការពិភពលោកនៅមហាវិទ្យាល័យ Occidental នៅទីក្រុង Los Angeles សហរដ្ឋអាមេរិកលោក E. Sopol ក្រើនរំលឹកឲ្យរដ្ឋាភិបាលកម្ពុជាប្រុងប្រយ័ត្នចំពោះបញ្ហាបំណុលដែលជំពាក់មហាអំណាចចិនដោយលោកថាមានដល់ទៅ 20% នៃផលិតផលក្នុងស្រុកសរុបរបស់កម្ពុជាលោកថាចំនួននេះគឺស្មើនឹងពាក់កណ្ដាលនៃបំណុលបរទេសសរុបម្យ៉ាងវិញទៀតលោកថាទំនាក់ទំនងយោធារវាងកម្ពុជានិងចិនកាន់តែមានលក្ខណៈស្អិតរមួតឡើងបន្ទាប់ពីកម្ពុជាផ្អាកសមយុទ្ធយោធាជាមួយអាមេរិកនិងអូស្ត្រាលីនៅមុនការបោះឆ្នោតថ្នាក់ជាតិខែកក្កដាខាងមុខនេះរដ្ឋមន្ត្រីក្រសួងការបរទេសចិនលោក Fei Fenhe កំពុងដឹកនាំគណៈប្រតិភូចិនមកបំពេញទស្សនកិច្ចរយៈពេល5ថ្ងៃនៅកម្ពុជាចាប់ផ្ដើមពីថ្ងៃទី16រហូតដល់ថ្ងៃទី20ខែមិថុនាតបតាមការអញ្ជើញរបស់កម្ពុជាកាលពីឆ្នាំ2016រដ្ឋាភិបាលចិនបានដាក់ចេញនូវគោលនយោបាយផ្លូវមួយខ្សែក្រវ៉ាត់មួយដើម្បីតភ្ជាប់ទំនាក់ទំនងនិងសម្លឹងមើលពីអនាគតដ៏ភ្លឺស្វាងនៅក្នុងតំបន់ប៉ុន្តែអ្នកស្រាវជ្រាវអន្តរជាតិក៏បានរិះគន់ថាចិនកំពុងពង្រីកឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់និងនៅលើពិភពលោកទាំងមូល